ហងមី Flash News សូមស្វាគមន៍កម្ពុជាវៀតណាមឡាវឯកភាពគ្នាបោះបង្គោលព្រំដែនឲ្យចប់ក្នុងរយៈពេលដ៏ខ្លីបំផុតប្រមុខមេដឹកនាំនៃប្រទេសជាប់ព្រំដែនគ្នាចំនួន3កម្ពុជាវៀតណាមឡាវបានឆ្លៀតពេលក្រៅពីកិច្ចប្រជុំអាស៊ានជួបពិភាក្សាគ្នាឯកភាពឲ្យពន្យារការបោះបង្គោលព្រំដែនឲ្យបានចប់នៅក្នុងជំនួបត្រីភាគីពិសេសនេះសម្ដេចថបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាបញ្ហាបង្គោលព្រំដែនដែលមិនទាន់វាស់វែងចប់សព្វគ្រប់យើងត្រូវតែឲ្យក្រុមជំនាញទាំងសងខាងដំណើរការកិច្ចការនេះឲ្យបានលឿនមួយវិញទៀតចំណុចទីតាំងដែលមិនទាន់បញ្ចប់ភាគីទាំងអស់ក៏បានឯកភាពគ្នារួចរាល់ហើយដែរដូច្នេះព្រំដែនកម្ពុជាវៀតណាមនៅសល់ប្រមាណតែ 10% ទៀតប៉ុណ្ណោះនឹងត្រូវបិទបញ្ចប់ជាស្ថាពរសូមបញ្ជាក់ថាព្រំដែនរវាងកម្ពុជាវៀតណាមមានចម្ងាយសរុប 1,270 គីឡូម៉ែត្រដែលត្រូវបោះបង្គោលឲ្យបានសរុបទាំងអស់ចំនួន315បង្គោលចំណែកនៅព្រំដែនកម្ពុជាឡាវវិញនៅសល់ប្រមាណ 16% ប៉ុណ្ណោះព្រោះភាគីទាំងពីរបានបោះបង្គោលសរុបបានចំនួន121បង្គោលហើយដូច្នេះការសម្រេចបញ្ចប់ការបោះបង្គោលព្រំដែនទាំងស្រុងនេះនឹងត្រូវចុះហត្ថលេខារួមគ្នារវាងតំណាងប្រទេសទាំង3នាពេលឆាប់ឆាប់ខាងមុខនេះប្រធានមន្ត្រីកសិកម្មខេត្តកោះកុងត្រូវបានដកហូតមុខតំណែងលោកអ៊ីមេងលៀងប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកោះកុងត្រូវបានរដ្ឋមន្ត្រីក្រសួងកសិកម្មផ្អាកទូនាទីនិងភារកិច្ចជាបន្តអាសន្នបន្ទាប់ពីផ្ទុះរឿងអាស្រូវជាច្រើនករណីពាក់ព័ន្ធទៅនឹងបទល្មើសនេសាទនៅក្នុងសេចក្តីសម្រេចស្តីពីការផ្អាកទូនាទីនេះលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មបានបញ្ជាក់ថាលោកអ៊ីមេងលៀងដែលត្រូវបានដកតំណែងនេះដោយសារតែមានភាពមិនប្រក្រតីក្នុងការដឹកនាំនិងគ្រប់គ្រងនៅក្នុងទីលោកស្រីអែមសុធិរាដែលជាអនុប្រធានមន្ត្រីបានឡើងទទួលការងារនេះជំនួសក្រៅពីក្រសួងកសិកម្មដកប្រធានមន្ត្រីរូបនេះកាលពីចុងសប្តាហ៍មុនអភិបាលខេត្តកោះកុងក៏បានដកទួលនាទីលោកព្រំវណ្ណាជានាយផ្នែកជលផលស្រុកបទុមសាគូផងដែរកាណូត2គ្រឿងបុកគ្នានៅបឹងទន្លេសាបក្នុងខេត្តពោធិ៍សាត់ស្លាប់មនុស្សម្នាក់កាណូតធុនធំដឹកត្រីនិងកាណូតអ្នកនេសាទបានបុកគ្នាពេញទំហឹងនៅក្នុងទឹះដៅបញ្ច្រាស់គ្នាលើផ្ទៃទឹកបឹងទន្លេសាបក្នុងព្រៃរនាមត្រង់ចំណុចបឹងតាសួរក្នុងភូមិកោះក្អែកឃុំរាំងទិលស្រុកកណ្ដៀងខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី6ខែកញ្ញានេះបណ្ដាលឲ្យអ្នកបើកបរកាណូតម្នាក់រងរបួសធ្ងន់ហើយបានស្លាប់នៅពេលកំពុងបញ្ជូនទៅសង្គ្រោះគេនៅមិនទាន់ដឹងពីអត្តសញ្ញាណជនរងគ្រោះនៅឡើយទេចំណែកអ្នកបើកបរកាណូតធុនធំដឹកត្រីត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដើម្បីអនុវត្តតាមផ្លូវច្បាប់តុលាការឃុំខ្លួនក្មេងទំនើងមួយក្រុមជាមុខសញ្ញាគប់កញ្ចក់ឡាននៅលើផ្លូវជាតិលេខ3ក្មេងទំនើងមួយក្រុមមានគ្នា6នាក់ដែលជាមុខសញ្ញាគប់កញ្ចក់ឡានយ៉ាងសកម្មនៅលើផ្លូវជាតិលេខ3ត្រូវបានសាលាដំបងខេត្តតាកែវឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកាលពីថ្ងៃម្សិលមិញក្រុមក្មេងទំនើងទាំងនេះត្រូវបានកម្លាំងកងរាជអាវុធហត្ថឃាត់ខ្លួនបានកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបន្ទាប់ពីពួកគេបានធ្វើសកម្មភាពគប់កញ្ចក់រថយន្តមួយគ្រឿងលើផ្លូវជាតិលេខ3បណ្ដាលឲ្យអ្នកបើកបរម្នាក់ឈ្មោះសុកពៅអាយុ39ឆ្នាំរស់នៅរាជធានីភ្នំពេញរងរបួសធ្ងន់ធ្ងរសមត្ថកិច្ចបានដកហូតម៉ូតូចំនួន2គ្រឿងទូរស័ព្ទដៃ2គ្រឿងកាំភ្លើងឆ្នៃមួយដើមគ្រាប់ចំនួន3គ្រាប់ចាប់បានហើយក្រុមជនដៃដល់ដែលកាប់យុវជនម្នាក់ដាច់ប្រអប់ដៃម្ខាងដោយគ្មានមូលហេតុក្រុមក្មេងទំនើងជាជនដៃដល់ចំនួន6នាក់ដែលធ្វើសកម្មភាពកាប់ទៅលើយុវជនម្នាក់បណ្ដាលឲ្យដាច់ប្រអប់ដៃម្ខាងដោយគ្មានមូលហេតុនោះត្រូវបានកម្លាំងនគរបាលចាប់ខ្លួនបានជាបន្តបន្ទាប់ការចាប់ខ្លួនធ្វើឡើងកាលពីរសៀលថ្ងៃទី5ខែកញ្ញានៅក្នុងភូមិសាសឃុំអូសណ្ដានស្រុកក្រគរខេត្តពោធិ៍សាត់លោកកែវសេរីអធិការនគរបាលក្រុងពោធិ៍សាត់បានឲ្យដឹងថាអំពើហិង្សានេះបានកើតឡើងនៅចំណុចផ្លូវវាងក្រុងដោយក្រុមជនសង្ស័យទាំងនោះបានកាប់ទៅលើយុវជនម្នាក់ឈ្មោះឆេងឈុនអាយុ20ឆ្នាំបណ្ដាលឲ្យដាច់ប្រអប់ដៃខាងឆ្វេងរួចនាំគ្នាគេចខ្លួនបាត់អស់តែម្ដងលោកអធិការបញ្ជាក់ថាជនរងគ្រោះមិនដែលមានទំនាស់ជាមួយក្រុមជនសង្ស័យទាំងនោះឡើយមន្ត្រីក.ប.ប.ចុះត្រួតពិនិត្យស្ថានីយ៍ប្រេងឥន្ធនៈចំនួន34ទីតាំងនៅតាមខេត្តចំនួន7អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់បានឲ្យដឹងនៅថ្ងៃទី5ខែកញ្ញាម្សិលមិញថាមន្ត្រីក.ប.ប.បានចុះត្រួតពិនិត្យស្ថានីយ៍ដេប៉ូប្រេងឥន្ធនៈចំនួន34ទីតាំងដែលស្ថិតនៅក្នុងភូមិសាស្ត្រខេត្តចំនួន7គឺខេត្តកំពង់ឆ្នាំងកំពង់ចាមកំពតកំពង់ធំសៀមរាបស្វាយរៀងរតនគិរីនិងរាជធានីភ្នំពេញនៅក្នុងប្រតិបត្តិការនោះមន្ត្រីជំនាញក.ប.ប.បានបន្តនាំយកឧបករណ៍
ពិនិត្យប្រេងឥន្ធនៈផាំវ៉ូចចុះត្រួតពិនិត្យដោយផ្ទាល់នៅតាមស្ថានីយ៍និងដេប៉ូប្រេងឥន្ធនៈទាំងអស់នោះស្របតាមបញ្ញត្តិច្បាប់ស្តីពីកិច្ចការពារអ្នកប្រើប្រាស់តាមការបញ្ជាក់របស់មន្ត្រីជំនាញបានឲ្យដឹងថាក្នុងចំណោមស្ថានីយ៍និងដេប៉ូទាំងនោះមានតែមួយទីតាំងប៉ុណ្ណោះត្រូវបានរកឃើញថាពុំមានអនុលោមភាពផ្នែកបរិមាណគឺមិនគ្រប់លិតដែលសកម្មភាពនេះល្មើសនឹងបញ្ញត្តិច្បាប់ហើយត្រូវបានពិន័យអន្តរការពីមន្ត្រីជំនាញផងដែរសូមអរគុណចំពោះការគាំទ្រហងមាសព័ត៌មាន Flash News